បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវនៅថ្ងៃអង្គារទី20ខែវិច្ឆិកាឆ្នាំ2018នេះផងដែរអញ្ចឹងបាទមុននឹងធ្វើការជម្រាបជូននៅបាទដួងជីតារស្មីរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំនោះខ្ញុំបាទនឹងធ្វើការជម្រាបជូននៅក្បួនទូទាយមួយចំនួនដូចតទៅចំពោះបាទពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរសម្រាប់ថ្ងៃអង្គារដើម្បីទទួលបាននៅលៀបសការៈនោះសូមពុកម៉ែបងប្អូនបាទធ្វើដំណើរទៅតាមការទូទាយរបស់យើងខ្ញុំចំពោះពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាសេរីចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាទុកសោកចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាលៀបសក្ការៈចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាគ្រោះថ្នាក់ចំពោះពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 គឺជាពេលវេលាធម្មតាអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលចង់បាននៅលៀបសក្ការៈសម្រាប់ថ្ងៃអង្គារនេះផងដែរសូមពុកម៉ែបងប្អូនធ្វើដំណើរនៅពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីនេះគឺជាពេលវេលាល្អបំផុតអញ្ចឹងចំពោះការជម្រាបជូននៅពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរសម្រាប់ថ្ងៃអង្គារនេះគឺត្រូវបានបញ្ចប់ខ្ញុំបាននឹងធ្វើការជម្រាបជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃបន្តទៅទៀតអញ្ចឹងចំពោះបាហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអង្គារទី20ខែវិច្ឆិកាឆ្នាំ2018នេះដែរខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងឆ្នាំជូតរាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះដួងរាសីរបស់លោកអ្នកនៅតែល្អប្រសើរដដែលទេម្ល៉េះហើយទោះធ្វើអ្វីឃើញថាជឿនលឿននិងហូចផលមកវិញក្រាន់កក់ក្តៅផ្លូវចិត្តផងដែរនៅខែនេះបើទោះបីស្ថិតនៅដំណើរជីវិតរដេបរដប់ដោយសារតែដួងរាសីស្រុតចុះក៏ពិតមែនប៉ុន្តែនៅថ្ងៃនេះបើលោកអ្នកខិតខំពុះពារកិច្ចការងារនោះឃើញថាតែងតែដំណើរការទៅមុខជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញទោះលោកអ្នកជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកក្តីតែងតែហុចផ្លែផ្កាមកវិញក្រាន់ជាទីកក់ក្តៅផងដែររីឯសម្ព័ន្ធស្នេហាប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីព្រោះអាចនាំមកនៅរឿងសោកានៅពេលក្រោយជាក់ជាមិនខានអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតយើងខ្ញុំនឹងធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់គឺត្រូវជាមួយនឹងឆ្នាំឆ្លូវចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវសម្រាប់ថ្ងៃអង្គារទី20បាទខែវិច្ឆិកាឆ្នាំ2018នេះដែររស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវគឺរស្មីស្រុតចោ
នៅថ្ងៃនេះលោកអ្នកធ្វើអ្វីមិនត្រូវយករឿងសំខាន់ធ្វើច្រើនពេកឡើយពីព្រោះថាផលប៉ះពាល់នៅពេលក្រោយនោះឃើញថាមានការច្រើនចំពោះមុខណាសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការរីកលូតលាស់ទៅមុខគួរសមតែយ៉ាងណាលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងចំពោះការឲ្យអតិថិជនជំពាក់ប្រកាសបន្តិចព្រោះងាយត្រូវគេបោកប្រាស់ណាស់ផងដែរការធ្វើដំណើរឆ្ងាយជិតជួបនៅបញ្ហាប្រទាំងប្រទើសនិងរឿងរ៉ាវច្រើនរីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំមានការងាយទាំងផ្អែមល្ហែមនិងចំនួនវិវាទអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវយើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំខាលចំពោះរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលរស័យថ្ងៃនេះគឺល្អជាមធ្យមទេនៅថ្ងៃនេះដំណើរជីវិតរបស់ស្ត្រីល្អប្រសើរប្រពៃណាហើយធ្វើអ្វីនោះឃើញថាជឿនលឿននិងមានភាពសុខដុមគួរសមការរស់នៅលោកអ្នកក៏បីមានការបើកចិត្តឲ្យទូលាយហើយមិនត្រូវយកបញ្ហាអ្នកដទៃទុកខ្លួនច្រើនពេកឡើយនោមតែការរឿងសៅមងតែប៉ុណ្ណោះសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរជួបលើផលលំបាកច្រើនព្រោះផលចំណូលរកបានដោយតានតឹងនិងភាពច្រើនលៀបហេងធំធំច្រើនបលហួសជានិចរីឯបញ្ហាស្នេហាកំឡោះក្រមុំបើមានបញ្ហាអ្វីលោកអ្នកមិនចេះដោះស្រាយទៅនោះបញ្ហារកំរកោពិតជាកើតឡើងជាក់ជាពុំខានចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំថោះរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះសម្រាប់ថ្ងៃអង្គារនេះដែរគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះដួងរស័យរបស់លោកអ្នកបាននៅតែល្អប្រសើរដដែលទេម្ល៉េះហើយទោះធ្វើអ្វីឃើញថាជឿនលឿននិងហុចផលមកវិញគ្រាន់កក់ក្ដៅផ្លូវចិត្តផងដែរនៅខែនេះបើទោះបីស្ថិតនៅដំណើរជីវិតរដេប្រដប់ដោយសារតែដួងរស័យស្រុតចុះក៏ពិតមែនប៉ុន្តែនៅថ្ងៃនេះបើលោកអ្នកខិតខំពុះពារកិច្ចការងារនោះឃើញថាតែងតែដំណើរការទៅមុខជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបាទនៅថ្ងៃនេះវិញទោះលោកអ្នកជួញទីជិតឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកដីតែងតែហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្ដៅផងដែររីឯសម្ព័ន្ធស្នេហាប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីព្រោះអាចនាំនៅរឿងសោកការនៅពេលក្រោយជាក់ជាមិនខានអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនបានដែលកើតឆ្នាំថោះយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំរោងចំពោះបាទរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងសម្រាប់ថ្ងៃនេះគឺស្រុតចោនៅថ្ងៃនេះបើលោកអ្នកមានបំពេញកិច្ចការងារអ្វីមួយគឺមិនអាចធ្វើប្រហែសឬធ្វើទាំងមិនស្វែងរកភាពរីកចម្រើនបានឡើយបើពុំនោះទេដំណើរជីវិតរបស់លោកអ្នកនឹងជួបផលលំបាកនៅគ្រាខាងមុខណាមួយជាក់ជាមិនខានការរស់នៅបើក្នុងរង្វង់គ្រួសារមានភាពសុខដុមនិងកំពុងតែស្រស់ស្រាយជាប្រពៃទេចំពោះការប្រកបរបររកស៊ីជួញដូរការជួញឆ្ងាយឲ្យប្រយ័ត្នបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ច្រើន
រីឯការជួញចិត្តការរកចំណូលជួបផលលំបាកបន្តិចហើយអ្នកខ្លះរោគបង្គ្រប់ឆ្នាំងបាយសឹងតែមិនគ្រប់ផងរីឯបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចជាត្រីក្នុងទឹកនៃរដូវខែវស្សាអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងយើងខ្ញុំនឹងធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំម្សាញ់ចំពោះរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់សម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះដួងរស្មីរបស់លោកអ្នកនៅតែល្អប្រសើរដដែលទេលះហើយទោះធ្វើអ្វីឃើញថាជឿនលឿននិងហុចផលមកវិញក្រាន់ក៏ក្តៅផ្លូវចិត្តផងដែរនៅខែនេះបើទោះបីស្ថិតនៅដំណើរជីវិតរដេបរដប់ដោយសារដួងរស្មីស្រុតចុះក៏ពិតមែនប៉ុន្តែនៅថ្ងៃនេះគឺបើលោកអ្នកខិតខំពុះពៀបើកិច្ចការងារនោះឃើញថាតែងតែដំណើរការទៅមុខជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញទោះលោកអ្នកជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកដីតែងតែហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្តៅផងដែររីឯសម្ព័ន្ធស្នេហាប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីព្រោះអាចនាំនៅរឿងសោកការនៅពេលក្រោយជាក់ជាមិនខានចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់យើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំមមីរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីសម្រាប់ថ្ងៃនេះគឺស្រុតចោលនៅថ្ងៃនេះបើទោះបីដួងរស្មីស្រុតចោលក៏ពិតមែនប៉ុន្តែលោកអ្នកត្រូវចងចាំពាក្យចាស់មួយឃ្លាថាបើអ្នកអង្គុយរង់ចាំតែជោគវាសនាក៏មិនប្រសើរដែរហេតុនេះទាល់តែពឹងលើជំហរខ្លួនឯងនោះទើបជោគសំណាងធ្លាក់មកដល់ដៃអ្នកទៅរួចអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរមានការដាច់មួយមួយក្រន់បំពេញបំពង់បាទផងដែរចំណូលធំដុំនោះមិនងាយរកនឹងជួបផលលំបាកជាទីបំផុតរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបាទលោកអ្នកមិនក៏បីបង្កចំលោះបង្កើតរឿងប្រចាយប្រចានកើតឡើងប្រយ័ត្នឥតការងារធ្វើសោះនាំរឿងរាវឈានដល់ការបែកបាក់អញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនបាទដែលកើតឆ្នាំមមីយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំមមែចំពោះរស្មីរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំមមែសម្រាប់ថ្ងៃនេះដែរគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះលោកអ្នកធ្វើអ្វីតោងតែងឲ្យមានការរីកចម្រើនលូតលាស់ទៅមុខនិងហុចផលល្អៗមកវិញជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបោលហួសឬក៏ហោះរំលងពេលនេះអាចឈោងចាប់បានខ្លះៗមកវិញហើយក្រៅពីនេះដែរបើលោកអ្នកធ្វើដំណើរកំសាន្តគឺមានតែក្រុមមនុស្សស្វាគមន៍រួសរាយរាក់ទាក់ជានិច្ចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបាទមានការរីកលូតលាស់ទៅមុខនិងកំពុងតែបើកទំព័រថ្មីសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាបាទដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមែយើងខ្ញុំនឹងធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំវករស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកសម្រាប់ថ្ងៃនេះដែរគឺស្រុតចោនៅថ្ងៃនេះក្នុងហោប៉ៅគឺប្រកាសជួបបញ្ហាលំបាកនិងបើមានការគិតបញ្ហាអ្វីក៏តែងតែជួបនៅការរាំងស្ទះផ្លូវចិត្តច្រើនទៀតផង
អ្នកប្រកបរបររកស៊ីជួញដូរមានការខ្សត់ខ្សោយក្នុងការរកចំណូលហើយការជួញទីជិតឆ្ងាយទៀតសោតនោះក៏ងាយមានចំនួនថែមទៀតដូច្នេះគួរបាយកភាពខន្តីដាក់ខ្លួនឲ្យបានច្រើនទៅប្រសើរឬឯបញ្ហាសេចក្តីស្នេហាកំឡោះកំមុំកុំចង់ទុំមុនស្រគាលប្រយ័ត្នកើតរឿងធំគ្មាននរណាជួយកើតចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំបារូកាចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំរកាសម្រាប់ថ្ងៃនេះដែររសីគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះដួងរាសីរបស់លោកអ្នកនៅតែខ្ពស់ដដែលទេផ្ដល់ផលល្អសម្រាប់បាទសម្រាប់ចិត្តរឿងប្រកាសនិងរឿងការបណ្ដាក់ទុនអ្វីមួយផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបាទកំពុងតែមានភាពកាក់កបគួរសមហើយជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬក៏បើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរឆ្ងាយចិត្តជួបតែសេចក្តីសុខសាន្តផ្សារដោយសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការលូតលាស់ទៅមុខនិងកំពុងតែផ្អែមល្ហែមជាប្រពៃទេចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាយើងខ្ញុំនឹងធ្វើការជម្រាបជូននៅដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំចរសីរបស់ពុកម៉ែបងប្អូននៃការឆ្នាំចសម្រាប់ថ្ងៃនេះដែរគឺស្រុតចនៅថ្ងៃនេះលោកអ្នកធ្វើអ្វីគឺងាយទទួលរងបាការប៉ះទង្គិចនិងកើតបញ្ហាល្អកកជាមួយអ្នកដតីទៀតណាគប្បីប្រយ័ត្នប្រយែងអ្នកប្រកបរបររកស៊ីជួញដូរក្នុងពេលនេះដែរមានការប្រែប្រួលប្រដៅផ្លាស់ឥតឈប់ឈរឡើយនេះថ្ងៃនេះមានការដាំក្បាលចុះខ្លាំងដូច្នេះហើយត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបអាចជៀសផុតពីចំនួនពាក្យសម្ដីទាំងពួងទៅរួចចំណែកអ្នកប្រកបការងាររាជការឬក៏ក្រុមហ៊ុនឯកជនក្តីមានភាពប្រទាំងប្រទើសច្រើនព្រោះក្រុមមនុស្សចាំចាប់កំហុសនិងព្យាបាទយាយីនោះក៏មានច្រើនផងដែររីឯបញ្ហាគូក្រងប្តីប្រពន្ធគូស្នេហ៍កំឡោះក្រមុំពូម៉ែមីម៉ាយក្តីគុំសូវយករឿងចាស់មកនិយាយច្រំដែលច្រើនប្រយ័ត្នកើតចំនួនវិវាទនៅក្បែរគ្នាមិនកើតអញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំកុលរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលសម្រាប់ថ្ងៃនេះដែរគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះដួងរសីរបស់លោកអ្នកគឺនៅតែខ្ពស់ដដែលទេដូចនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តរឿងប្រកាសនិងរឿងការបណ្ដាក់ទុនអ្វីមួយផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរកំពុងតែមានភាពកាក់កបគួរសមហើយជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬក៏បើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរឆ្ងាយចិត្តជួបតែសេចក្តីសុខសាន្តសានដូចសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការលូតលាស់ទៅមុខនិងកំពុងតែផ្អែមល្ហែមជាប្រពៃទេអញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនបានដែលកើតឆ្នាំកុលអញ្ចឹងចំពោះការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវនឹងថ្ងៃអង្គារទី20ខែវិច្ឆិកាឆ្នាំ2018នេះគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនប្រកបជាពេញចិត្តហើយគ្រប់គ្រងរូបចំបាត់ផងដែរសូមពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាហោរាសាស្ត្រប្រចាំថ្ងៃថ្មីថ្មីក៏ដូចជាព័ត៌មានទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សន៍ទីថ្មីថ្មីបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទ
រងចាំទស្សនានៅបាទការជម្រាបជូននៅអត្តបតបាទថ្មីថ្មីបន្តទៅទៀតបាទខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលាយានជួបគ្នាបាទនៅអត្តបតក្រោយៗទៀតបាទសូមអរគុណ។